្រៀមកេងស្រមៃនឹកស្លាយជានិច្ចអារម្មណ៍មិនភ្លេចពីក្តីស្នេហានឹងគ្រាស្នេហ៍ថ្នមបីបងកាយាវាចាថាប្រោដួងចិត្តភក្តីមុំផ្ញើសំបុកទុកចិត្តបង្កងដោយរូបរាងបងផ្ញើប្រានឹងស្រីផ្ញើខ្លួនផ្ញើខ្លួនផ្ញើព្រេងនិស័យរូបថ្លៃអ្វីអ្វីរៀបផ្ញើទាំងអស់រីត្រីបងហើយគេងកាយផ្លែស្រីគេងស្ដាប់សំដីគួរឲ្យស្រមោះគេស្ដាប់ចំឡើយយប់ក្រោយបង្អមគេមើលសំពោសម្រស់សង្សារមោះប៉ុណ្ណឹងហើយបិចឡើយអូនឆ្ងល់ថាបងមានកលចង់តែសាវាថ្ងៃនេះយើងបែកថ្ងៃស្អែកជួបគ្នាជួបគ្រប់វេលាលោកគ្រីអវសានបាត់ទុកចាយជួបបងប្រុសនៅនឹងបាទរីត្រីមកហើយគេងកាយផ្លូវស្រីគេងស្ដាប់សំដីគួរឲ្យស្រណោះគេងស្ដាប់ចំឡើយយប់ក្រោយបង្អងគេងមើលសំពោសម្រស់សង្សារមកប៉ុណ្ណឹងហើយលេចឡើយអូនឆ្ងល់ថាបងមានកលចង់តែសាវាថ្ងៃនេះយើងបែកថ្ងៃស្អែកជួបគ្នាជួបគ្រប់វេលាលោកគ្រីអវសានសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូស៊ីកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ីកសេនធ័រ